នេះដេស្បៃនេះស្បៃស្បៃនេះជាប្រភេទស្បៃលេខ1នេះសាច់ស្បៃរបស់យើងសាច់ម៉ត់ហើយសាច់វាញឹកហ្មងលេខ1ខុសពីលេខ2ហើយអានេះស្បៃយើងលេខ2នេះឃើញប្រហោងខុសគ្នាលេខ2ស្បៃប្រហោងធំអញ្ចឹងនេះពណ៌លេខ1នេះពណ៌លេខ2យើងនេះឃើញទេប្រហោងធំធំហ្នឹងដល់ពេលលេខ1យើងអត់ទេណាលេខ1យើងសាច់នេះម៉ត់ហ្មងយើងបើបងប្អូនត្រូវការមុងកដោបអាចតាក់ទងមកបានយើងដេមុងដេមុងកដោបនេះពងយើងញ័រនេះញ័រនេះចាក់ដើមញ័រព្រឹកមិញនេះញ័រ។